បាទសូមគោរពនិងជម្រាបសួរបាទថ្ងៃនេះហាងលក់ធុងបាសកាំងពពីបៃចានបាទធ្វើការកកេះសាកសម្លេងនៅធុងបាសពី model បាទ model ទី1នេះយើងឃើញនៅខាងមុខកាមេរ៉ានេះមានមីញ៉ុងរៀងប្លែកក្បាលមីក្រូហ្វូនណាបាទស៊េរីថ្មីប្រើ AI បាទ Boom Germany អាល្លឺម៉ង់ដែលមាន model វា GM 1505បាទហើយតម្លៃវាគឺតាម280ដុល្លារទេឧបលវាអឺ4ទឹកបាទ power វាស្មើនឹង500វ៉ាត់បាទហើយក៏មានបានធានាផងដែរភ្ជាប់មកជាមួយហើយនឹងកាបូបដាក់ក្បាលមីក្រូហ្វូនហ្នឹងមួយផងដែរអញ្ចឹងបាទក្បាល AI ហើយមានខ្សែសាកមានអីមកកំ pl ទាំងអស់បងប្អូនយើងយកទៅប្រើកាន់ឆ្នាំតែម្ដងហើយធុងឈើណាបងប្អូនណាបាទខ្ញុំគោះឲ្យមើលស្ដាប់បាទធុងឈើទាំងអស់តែម្ដងបាទហើយតម្លៃវា280ដុល្លារទេហើយ free សេវាដឹកទៅតាមបណ្ដាខេត្តក្រុងនានានៅក្នុងប្រជាណាចក្រកម្ពុជាហើយមួយទៀតបើសិនជាបងប្អូនយើងខ្លាចភ័យព្រួយនឹងការបាត់បង់នៅសម្ភារៈរបស់បងប្អូនយើងដែលបានកំងពីហាងយើងខ្ញុំបងប្អូនយើងចាំទៅដល់បាទអីវ៉ាន់ទៅដល់ផ្ទះឬមួយក៏ទៅដល់ក្រុមហ៊ុនវរៈប៊ុនថាំបងប្អូនយើងចាំបើកធុងបាសជាមួយនឹងក្រុមហ៊ុនវរៈប៊ុនថាំបាញ់លុយឬមួយក៏ជូនលុយទៅដល់ក្រុមហ៊ុនវរៈប៊ុនថាំក៏បានដែរអញ្ចឹងគឺងាយស្រួលបាទអត់មានឲ្យបងប្អូនយើងភ័យព្រួយក្នុងការបាត់លុយបាត់កាក់អីទេបងប្អូនណាបាទអញ្ចឹងគឺល្អមែនទែនសេវានេះអញ្ចឹងបងប្អូនយើងបើសិនជាចាប់អារម្មណ៍ចង់បានធុងបាសមិនថាធុងបាសម៉ាក Boom ម៉ាក M ម៉ាក JB JBL ម៉ាកផ្សេងផ្សេងទៀតទេគឺនៅក្នុងហាងយើងមានច្រើនប្រភេទក៏ប៉ុន្តែថ្ងៃនេះយើងយកតែពីរម៉ាកយកមកផ្សព្វផ្សាយទេ JOA ជា technology របស់អាមេរិកហើយនឹង Boom Germany អាល្លឺម៉ង់បាទអញ្ចឹងឥឡូវនេះខ្ញុំធ្វើតេស្តជាមួយនឹងធុងបាស Boom Germany អាល្លឺម៉ង់នេះជូនបងប្អូនយើងស្ដាប់បន្តិចជាមួយនឹងបទចម្រៀងមួយបទសិនបាទបទអីទេបាទខ្ញុំរកមើលសិនបាទបទនេះមានចំណងជើងថាមលិះលាចាក់តងបាទឥឡូវនេះទៅហើយបាទរីករាយកំសាន្តអស់គ្នាបាទនំប្រុងប្រុងស្រីដែលកំពុងចាំប្រឡាំងជាប់ស្នាមតាមជីវិតខ្ញុំដំណងទឹកភ្នែកលើទុនទេអ៊ំបឹងស្លាស្ដាយបំលេលីលាចាំងតងអោភូមិទួស្ពើនៅចាំមិនភ្លេចនៅពេលថ្ងៃលិចលិចរួនចាំបងសារិកាសួរមេឃសេកសួរបងកងសួរហើយម៉ែខ្នងចំចំអងល្អលើយគេកាត់ហាត់ស្លាតឡាការដឹងរឿងខ្ញុំស្រីខឹងកាត់ពីងឆ្លងឆ្លើយទូចាស់កំពុងពុងស្រណោះត្រើយទន្លេបិទអើយបងបងធាំងក្តីកំពុងតាមគោកគាត់ដីដងធ្លាប់ឡើងធ្លាប់ចុងធ្លាប់ដឹកដៃស្រីលោកសាច់ក៏បែនដានជើងថ្មីថ្មីទុកជាសាងសីហៅហៅស្រីវិលវិញ កាត់ខាត់ស្លាតឡាការដឹងរឿងខ្ញុំត្រីខឹងកាត់ពីងឆ្លងឆ្លើយ បាទសំឡេងធុងបាសបាទ Boom Germany ក៏ដូចជា JOA ដែរបាទសំឡេងគឺប្រុសតែម្ដងបងប្អូនយើងនៅក្នុងក្រុមគ្រួសារមានតែមួយគ្រាប់នេះបាទធ្វើឲ្យសប្បាយរីករាយបាទពេញមួយថ្ងៃតែម្ដងបងប្អូនបាទបងប្អូនយើងចង់ចល័តទីកន្លែងចង់យកទៅតាមខ្លួនដើរលេងកំសាន្តអីយើងអាចដាក់តាមឡានតាមម៉ូតូបានបងប្អូនបាទហើយតម្លៃសមរម្យមែនតើណាបាទតម្លៃវាតែ280ដុល្លារទេ free សេវាដឹកទៅតាមបណ្ដាខេត្តក្រុងនៅក្នុងប្រជាណាចក្រកម្ពុជាយើងបាទអញ្ចឹងអរគុណបងប្អូនយើងមកចាប់អារម្មណ៍ធុងបាសម៉ាកនេះឬមួយក៏ម៉ាកផ្សេងផ្សេងនៅក្នុងហាងយើងខ្ញុំដែលខ្ញុំតែងតែធ្វើវីដេអូជារៀងរាល់ថ្ងៃនេះបងប្អូនយើងគ្រិះមើលទៅពេញចិត្តមួយណា screenshot បាញ់មកឲ្យខាងក្រុមការងារយើងខាងក្រុមការងារយើងនឹងឆ្លើយតបភ្លាមភ្លាមជូនតែម្ដងបងប្អូនបាទអញ្ចឹងសូមអរគុណសូមគោរពលា។